សរុបមកគេចង់និយាយវាអីសរុបទាំងអស់និយាយទី1និយាយពីព្រះនៅនឹងព្រះដែលគេតាំងនៅនឹងឈ្មោះកូវន្ទៈស្វាមីកូវន្ទៈស្វាមីដែលត្រូវបានអាចារ្យម្នាក់ហ្នឹងគាត់បានទុកទ្រព្យរបស់គាត់នៅនឹងហើយក៏បានឲ្យទ្រព្យបាទណាសុខស្ដីបងប្អូនបងប្អូនហើយថ្ងៃនេះខ្ញុំថ្ងៃមុនខ្ញុំបានដើរប្រទេសនៅសិលាចារឹកខ្មែរគាត់ថាเนี่ยគាត់ថាមុនគាត់អាចបញ្ជាក់បានថាសិលាចារឹកនេះនៅសម័យណាបងសម័យមុនអង្គរមុនអង្គរទៀតបាទនឹងទីទៀតគាត់នឹងបង្ហាញនឹងការយើងអាចប្រែសូមគាត់ឲ្យជួយប្រែបន្តិចបន្តួចហើយថ្ងៃមុនខ្ញុំមកជួបនឹងខ្ញុំអត់ចេះទេខ្ញុំគ្រាន់តែបានបង្ហាញទេហើយឥឡូវមកដល់ហើយគាត់ជាអ្នកជំនាញខាងសិក្សាខាងហ្នឹងតិចតិចគាត់នឹងបង្ហាញថាអីចឹងខ្ញុំសូមឲ្យគាត់បង្ហាញគេអានថាម៉េចព្រោះខ្ញុំអត់ចេះអានដែរទេខ្ញុំចង់ចេះដែរបើទៅវាមួយគាត់អ្វីក៏ដោយគាត់នឹងឆ្លងកាត់ការសិក្សារៀនសូត្របានយើងអាចដឹងណាចឹងក្រោះបាទស្កាំទៀតដាក់ទៅបន្តិចដិតយកសិលាជីវិតអត់អីអត់អីកាត់អត់មកមិនកាត់ទេណាមិនបាទតិចទៀតគាត់នឹងបង្ហាញហើយគាត់ជួយអានតិចទៅហើយយើងកំពុងស្គាល់ហើយមានអ្នកខមមិនទួក្នុង YouTube ដែរបើជឿនគួរសំដែរអាចារ្យវិស្ណុគាត់តនៅខាងខ្មែរក៏មានឈ្មោះគាត់ពួកគាត់ញ៉ាក់នៅឡៃហ្នឹងមើលមកត្រួសសិនហ្នឹងហើយដើម្បីយើងដឹងសក្តីពួកយើងមើលមិនមើលរយទេយើងតំបាត់ហ្នឹងហើយចាំមើលឲ្យគាត់មើលសិនយើងចាំសួរគាត់ថាបន្ទាំងថ្មហ្នឹងគឺចង់បកស្រាយនឹងបង្ហាញពីអ្វីសរុបមកគេចង់និយាយពីអីសរុបទាំងអស់និយាយទី1និយាយពីព្រះនៅហ្នឹងព្រះដែលគេតាំងនៅហ្នឹងឈ្មោះកូវន្ទៈស្វាមីកូវន្ទៈស្វាមីដែលត្រូវបានអាចារ្យម្នាក់ហ្នឹងគាត់បានទុកទ្រព្យរបស់គាត់នៅហ្នឹងហើយក៏បានឲ្យទ្រព្យបន្តទៀតហ្នឹងទៅកាន់អាចារ្យម្នាក់ទៀតឈ្មោះវិស្ណុតដាក់ហើយក៏គាត់បានឲ្យហើយអាចារ្យវិស្ណុតដាក់ហ្នឹងក៏បានឲ្យទៅតទៅទៀតទៅដល់ឲ្យទៅធ្វើជាហៅបុជីយ៉ាញ់ឬក៏ហៅធ្វើបុណ្យចិត្តខ្លួនឯងស្មោះព្រោះយកចមារហ្នឹងគឺនិយាយហ្នឹងហើយបាទហើយឲ្យហ្នឹងទៅកាន់អាចារ្យមួយទៀតដែលឈ្មោះថាធរមៈតដាក់ហើយអំណោយទាំងអស់ហ្នឹងមាននៅអ្នកបម្រើប្រុសអ្នកបម្រើស្រីនឹងអំណោយផ្សេងផ្សេងជាច្រើនទៀតដែលគេមាននៅក្នុងនឹងទាំងគ្រឿងប្រើប្រាស់គ្រឿងប្រើប្រាស់ផ្សេងផ្សេងមានស្រូវមានប្រេង
មានរងូមានស្លាមានកោហ្នឹងហើយហ្នឹងគឺជាធម្មតាជាស្អីដែលយើងធ្លាប់តែឃើញជាទូទៅដែលគេធ្វើអំណោយហ្នឹងដល់ប្រាសាទណាបាទដែលគេធ្វើអំណោយដល់ប្រាសាទហ្នឹងជាទូទៅយើងឃើញប៉ុណ្ណឹងបាទតាមទម្រង់អសរពួកនៅក្នុងសាលាចរិតនេះអត់ឆ្នាំណាដែលតាមទម្រង់អសរយើងមើលទៅគឺសតវត្សទី7បាទណាបើគិតយើងមកដល់ឥឡូវវាជាសតវត្សទី21ហើយអញ្ចឹងវាជាង1300ឆ្នាំហើយហ្នឹងហើយអញ្ចឹងសរុបមកនេះគ្រាន់គឺជាគេហៅថាជីជាបច្ចីកត្រាបង្វាយបាទបាទបង្វាយនឹងដល់ប្រាសាទបាទបាទហ្នឹងហើយបាទអត់មានអីអញ្ចឹងតែព័ត៌មានអាចសំខាន់លើសំស្ក្រឹតតែសំស្ក្រឹតពិបាកក្នុងការបកប្រែតិចហ្នឹងហើយយើងចំណាយពេលយើងស៊ីពេលចាំមើលតាមដានបន្ថែមលើ YouTube Channel គាត់អញ្ចឹងចាំមើលសតដាក់ link description ថ្ងៃថ្ងៃណាគាត់ផុសចាំខ្ញុំឲ្យយើងទាំងអស់គ្នាតាមដានក្នុង YouTube គាត់មុនទៅណាខ្ញុំគាត់លំផុសឲ្យបានដឹងសិនហើយមើលចាំមើលមិនមកតាកតងមើល YouTube គាត់ទៀតណារាល់ព័ត៌មានទាំងអស់នេះអញ្ចឹងអរគុណបងប្អូនហើយសូមជួយ share និងព័ត៌យើងកំរោបានឃើញអតអញ្ចឹងបងខ្មែរយើងមួយចំនួនក៏មិនទៅបានស្គាល់ហ្នឹងណាព្រោះតែអ្នកស្រឡាញ់ចូលចិត្តដូចពួកគាត់អញ្ចឹងបាននេះប្របីខ្ញុំក៏ចង់ចេះដែរណាចង់ចេះចង់ដឹងចង់អានតែអានដាច់មើលតែច្រមុះទេខ្ញុំអរគុណបងប្អូនជួយ Subscribe ម្នាក់មួយថែមអ្នកប្រហែល Subscribe អញ្ចឹងអរគុណច្រើន